The weather today is too hot សំឡេងអូអូឡើង3ខុសគ្នាទាំង3ឥឡូវយើងមើលអានេះយើងអានថា today អូកន្លែងនេះ today double o កន្លែងនេះយើងអានស្រៈ u to វិញហើយ o កន្លែងនេះស្រៈអវិញស្រៈស្រៈ u ស្រៈអអូដូចគ្នាតែសំឡេងខុសគ្នាអាហ្នឹងហើយបានគេឲ្យរៀនសង្កេតអញ្ចឹង try our best ប្រែថាខំឲ្យអស់ពីសមត្ថភាពរបស់ពួកយើងតែយើងអាចច្នៃជាប្រយោគថាខ្ញុំមិនល្អឥតខ្ចោះទេតែខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាពយើងអាចនិយាយថា I am not perfect but I must try my best ណា I'm not perfect but I must try my best ខ្ញុំមិនល្អឥតខ្ចោះទេតែខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាពបាទសូមគោរពជំរាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Dek Rean ភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តនៅវីដេអូទី15ហើយគឺរៀនសង្កេតសំឡេងស្មើនឹងស្រៈអបានន័យថាស្រៈ O នេះក៏ស្មើនឹងស្រៈអស្រៈ A ក៏ស្មើនឹងស្រៈអអញ្ចឹងណាបងប្អូនអញ្ចឹងការរៀនសង្កេតនេះគឺការសង្កេតបឋមហើយដើម្បីឲ្យកាន់តែច្បាស់គឺយើងរៀនឆែកបច្ចនានុក្រមនឹងឯងសម្រាប់បងប្អូនដែលមានសភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី63ណាបងប្អូនណាបាទយើងមករៀនសង្កេតសំឡេងទាំងអស់គ្នាហើយរៀនចេះបណ្ណាយកប៉ុណ្ណឹងតិចទៅណាបងប្អូនបាទហើយអាកាសធាតុឥឡូវរៀងក្តៅក្រនបើបងប្អូនតែមុននឹងចូលដល់មេរៀនខ្ញុំសូមបងប្អូនដែលត្រូវការសិភៅរបស់ខ្ញុំបាទបងប្អូនអាចឆាតទៅ page Dek Rean យើងសិភៅមានខាងនេះហ្នឹងបងប្អូនបើមិនចឹងទេបងប្អូនចង់ដឹងសិភៅនិយាយពីអីខ្លះហ្នឹងបងប្អូននៅក្នុង YouTube សរសេរពាក្យថាសិភៅគ្រូ Dek Rean មកចេញខ្ញុំណែនាំរហូតចឹងណាបាទបងប្អូនអាចជួយជាវជាការឧបត្ថម្ភជាវសិភៅស្មើនឹងការឧបត្ថម្ភនៅក្នុងការផលិតវីដេអូមេរៀនព្រោះខ្ញុំធ្វើវីដេអូ free ដាក់ជូនបងប្អូនណាបាទអញ្ចឹងឥឡូវយើងមកមើលស្រៈ A ដែលមានសំឡេងថាអបងប្អូនណាបាទអូខេបងប្អូនដែលអត់ទាន់បានមើលវីដេអូទី1អាចទៅមើលបានតែពេលយើងចាក់នេះឲ្យស្រួលអាននេះអញ្ចឹងពាក្យថាត្រាច់ចនេះបងប្អូនយើងអាចថាអានថា wonder អញ្ចឹងមកអញ្ចឹងកន្លែងនេះស្រៈវាគឺស្រៈអអញ្ចឹងយើងអានថា wonder បងប្អូនបាទអញ្ចឹងពាក្យថា wonder យើងប្រែថាត្រាច់ចដូចយើងធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែងអញ្ចឹងណាបាទត្រាច់ចឧទាហរណ៍ my poor mom wandered here and there until her last breath អូខេបងប្អូនបាទអញ្ចឹងmy poor mom ប្រែថាម្ដាយដ៏កំសត់ poor កន្លែងនេះយើងអាចប្រែបានថាក្រក៏បានបាទហើយកំសត់ក៏បានឧទាហរណ៍ថា a poor man how poor you are ណែឯងអីក៏កំសត់ម្ល៉េះណែឯងអីក៏គួរឲ្យអាណិតម្ល៉េះយើងអាចប្រើពាក្យថា how poor you are បើ she how poor she is នាងអីក៏គួរឲ្យកណិតម្លេះទេណគេឲ្យទៀនណាបាទអញ្ចឹង poor នេះអាចប្រែបានថាក្រឬក៏អាចប្រែថាគួរឲ្យអាណិតឬក៏ប្រែថាកំសត់អូខេ my poor mom wandered here and there ពាក្យថា here and there គឺជា phrase មួយដែលយើងប្រែថាទីនេះទីនោះពីនេះពីនោះណាអញ្ចឹង wander here and there ប្រែថាត្រាច់ចរពីកន្លែងមួយទៅកន្លែងមួយពីនេះពីនោះទៅកន្លែងនេះទៅកន្លែងនោះអញ្ចឹងណា until ប្រែថារហូតដល់ her last breath អូខេរហូតដល់ដង្ហើម last បាទចុងក្រោយណាបាទ breath ហ្នឹងគេហៅថាដង្ហើមអញ្ចឹងបងប្អូនមើលឃើញអង់គ្លេសសុទ្ធនេះគឺអត់ទេនៅក្នុងនេះខ្ញុំមានបកប្រែជាភាសាខ្មែរជូនណាសម្រាប់បងប្អូនដែលរៀនហើយចង់មើលអក្សរខ្មែរអីចឹងក៏អាចរៀនបានដែរអញ្ចឹងណាបងប្អូនបាទនេះខ្ញុំមានដាក់អក្សរខ្មែរឲ្យជូនទាំងអស់ណាបងប្អូនបាទអញ្ចឹងយើងមានតែមួយក្បាលហ្នឹងទៅរៀនដោយខ្លួនឯងសរសេរអានទៅឲ្យច្រើនណាអញ្ចឹងខ្ញុំសូមប្រែសម្រួលន័យMy poor mom ម្ដាយដ៏កំសត់របស់ខ្ញុំ wandered here and there បានត្រាច់ចរពីកន្លែងមួយទៅកន្លែងមួយ
until her last breath រហូតដល់ last breath ដង្ហើមចុងក្រោយរបស់គាត់បានន័យថាគាត់ធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយហ្នឹងគឺវាអត់មានទីលំនៅច្បាស់លាស់រហូតដល់ចែកឋានទៅអញ្ចឹងណាបាទអូខេមកមួយទៀតត្រូវការក៏យើងអានថា want អូខេ want អូខេត្រូវការបាទសូមអធិស្ឋានណាបងប្អូនវាក្តៅនៅកន្លែងចែកដីឬក្តៅបន្តិចខែនេះចឹងទៅឃើញបាច់នេះបាច់អីបងប្អូនអធិស្ឋានណោះហើយបើខ្ញុំបើកកង្ហាល់វាលន់សុទ្ធវារំខានអូខេចឹងវានឹងចឹងនាងមិនចង់ត្រឡប់ទៅផ្ទះវិញទេ she doesn't want to go back home ចឹងពេលតែ go back home ប្រែថាត្រឡប់ទៅផ្ទះវិញមិន go back to home ទេ okay go back home I want to go back home now ខ្ញុំចង់ទៅផ្ទះឥឡូវនេះអញ្ចឹង she doesn't want to go back home now she doesn't want to go back home she doesn't want to go back home she doesn't want to go back home you know she want to stay here okay បាទឥឡូវយើងមកមួយទៀតស្រៈអូបាទសំឡេងរបស់វាក៏ស្មើនឹងស្រៈអក់ដែរអូណាបងប្អូនបាទអូក៏ស្មើស្រៈអក់ដែរឧទាហរណ៍គេថាម៉េចទៅhot អានេះស្រៈអូគួរតែអានថា hot មែនទេបងប្អូនអញ្ចឹងសំឡេងរបស់វាក៏ស្មើស្រៈអក់ដែរអញ្ចឹង hot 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 ប្រែថាក្តៅដូចបាយពុះ hot បាទឧទាហរណ៍គេថាម៉េចសប្តាហ៍ថ្ងៃនេះអាកាសធាតុហ្នឹងក្តៅមែនបងប្អូនបាទខែនេះដល់កបងប្អូនអញ្ចឹងយើងអាចថា the weather អានេះយើងអានថា weather the weather today is too hot អញ្ចឹង today កន្លែងនេះយើងសង្កេតមើលអាកន្លែងនេះស្មើនឹងស្រៈអានេះស្មើនឹងស្រៈអក់សង្កេតមើលអក្សរ O ដូចគ្នាអានេះក៏ O អានេះក៏ O ដែរអានេះអានថា today អានេះអានថា hot មិនចុះក៏មិនអានថា hot day មកនេះក៏អានបាទនេះស្រៈ O មិនអាន hot អីចឹងមក hot អីចឹងមកឃើញទេបងប្អូនអញ្ចឹង O ដូចគ្នាសោះបែរជាសំឡេងមិនដូចគ្នាអញ្ចឹងហើយបានជាយើងត្រូវការរៀន IPA ដើម្បីបញ្ជាក់ឲ្យច្បាស់អញ្ចឹងណាពាក្យណាដែលយើងអត់ធ្លាប់ចាំយើងអាចឆែកវចនានុក្រមបានអញ្ចឹង the weather today is too hot សំឡេង OO ឡើង3ខុសគ្នាទាំង3ឥឡូវយើងមើលអានេះយើងអានថា today O កន្លែងនេះ today double O កន្លែងនេះយើងអានស្រៈ U to វិញហើយ O កន្លែងនេះស្រៈអក់វិញស្រៈស្រៈ U ស្រៈអក់អូដូចគ្នាតែសំឡេងខុសគ្នាអាហ្នឹងហើយបានក៏ឲ្យរៀនសង្កេតឲ្យច្បាស់ The weather today is too hot បាទសប្តាហ៍ថ្ងៃនេះអាកាសធាតុក្តៅណាស់ឬក៏អាកាសធាតុសប្តាហ៍ថ្ងៃនេះក្តៅណាស់អញ្ចឹង today កន្លែងនេះយើងមិនមែនប្រែថាថ្ងៃនេះទេចំណុចនេះយើងអាចប្រែថានាពេលបច្ចុប្បន្ននេះខែប្រាំងខែ3ខែ4ក្តៅបងប្អូនក្តៅខ្លាំងមែនទែន So the weather today is too hot alright យើងមកពាក្យមួយទៀតបងប្អូន O អញ្ចឹងយើងមិនអានថា soft ទេណាយើងអានថាស្រៈអក់អញ្ចឹងសអក់ soft ហ្វនិងថអញ្ចឹងយើងអានថាសអក់ soft យើងប្រែថាទន់ភ្លុនឬក៏ស្រទន់ឧទាហរណ៍ថាស្បែកកូនង៉ែតហ្នឹង soft ទន់ណាស្បែកកូនង៉ែតឬក៏ពូកអីវាទន់វាគួយទៅគួរឲ្យមានផាសុខភាពអាហ្នឹងគេហៅថា soft អូខេ soft ឧទាហរណ៍បាទyoung babies have really soft skins young babies អញ្ចឹង babies ប្រែថាកូនង៉ែតណាកូនគូទារកតូចណា have really soft skins អញ្ចឹង soft skins ស្បែក soft ថាពាក្យជាគុណនាមយើងប្រែថាដែលទន់ឬក៏ស្រទន់ណា young babies have really soft skins អូខេបាទអញ្ចឹងទារកតូចមានស្បែកស្រទន់គួរឲ្យចង់អែលបងប្អូនអូខេ
Mà mùi tiết ở sở ô xa mà sở ạ dân an thân not I am not clay up mà not okay và thầm mình bạn đi xài đó nè bạn ưu tì hó we are not perfect but we must try our best okay we are not perfect dương từng ọc niên not perfect mình lọt cho thế but we must try our best các bạn đại dương từ từ không ai ọc bị sầm mặt right so we are not perfect but we must try our best các bạn đại dương từ từ không ai ọc bị sầm mặt alright và chẳng try our best แปลថាខំឲ្យអស់ពីសមត្ថភាពរបស់ពួកយើងតែយើងអាចឆ្នៃជាប្រយោគថាខ្ញុំមិនល្អឥតខ្ចោះទេតែខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាពយើងអាចនិយាយថា I am not perfect but I must try my best ណា I'm not perfect but I must try my best ខ្ញុំមិនល្អឥតខ្ចោះទេតែខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាព right បាទមកពាក្យមួយទៀត OCK នេះ O ដដែលក៏ស្មើស្រៈអក់ដែរគេថា knock នេះយើងប្រែថាគោះ knock alright knock ចឹងឧទាហរណ៍គេថាម៉េចទៅបាទ please knock the door before entering entering អញ្ចឹង please knock the door please knock the door សូមគោះទ្វារ knock the door before entering សូមមេត្តាគោះទ្វារមុនចូលផងកុំឲ្យទៅទាញចូលព្រឹបហ្មងណាបាទអញ្ចឹងសុជីវធម៌ you have to knock the door please knock the door before entering okay បាទអញ្ចឹងយើងមករៀនអានពាក្យទាំងអស់គ្នាមួយដោយមិនមានការបកប្រែទេយើងអានទាំងអស់គ្នាសារជាថ្មីណាបងប្អូនបាទដើម្បីមិនថាខ្ញុំខ្លាំងជាងបងប្អូនអីទេគាត់ថាយើងរៀនអានជាមួយគ្នាទៅក៏ល្អដែរអញ្ចឹងណាបងប្អូនលើកនេះគឺយើងអានមិនបកប្រែទេគឺអានជាភាសាអង់គ្លេសតែម្ដងអូខេបាទតោះឥឡូវយើងមករៀនពាក្យអានទាំងអស់គ្នា here we go okay so this word we pronounce wonder okay wonder my poor mom wondered here and there until her last breath my poor mom wandered here and there until her last breath okay want okay she doesn't want to go back home she doesn't want to go back home she doesn't want to go back home okay yeah and hot the weather today is too hot the weather today is too hot really hot you know it's so hot soft okay young babies have really soft skins young baby and one more not okay we are not perfect but we must try our best I am not perfect but I must try my best okay and last one knock please knock the door before entering when you come inside please knock the door before entering okay បាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងហើយបងប្អូនដែលត្រូវការជួយឧបត្ថម្ភខ្ញុំអាចជួយជាជាវជាសភៅទៅឈ្មោះថាការជួយគ្រប់គ្រងឧបត្ថម្ភហើយអូខេបាទ so that's all for today thank you so much see you next time bye